ការធ្វើទៀននេះវាមានច្រើនរបៀបប៉ុន្តែថ្មចង់និយាយអំពីការធ្វើទៀនមាន3របៀបឬ3យ៉ាង3ផ្នែកទី1លោកហៅថាករណាទៀនទី2លោកហៅថាសង្កហទៀននិងទី3ហៅថាបដិការទៀនឬពុជិទៀនថ្មសូមនិយាយបន្តិចតពតនៅក្នុងរឿងករណាទៀនករណាទៀនគឺបានសេចក្តីថាការធ្វើទៀនដោយអាណិត អសោណាការធ្វើទានដោយការណិតអសោឃើញមនុស្សណាលំបាកលំបិនចឹងទៅយុក៏មានសេចក្តីអាណិតចឹងទៅឲ្យលុយឲ្យកឬក៏យើងផ្ដាល់នៅសម្ពាធផ្សេងផ្សេងធ្វើទះឲ្យនៅចឹងដោយការអាណិតឬក៏ឃើញសัตว์ដេរឆានអីលងទឹកលងអីចឹងទៅយើងក៏មានសេចក្តីអាណិតចឹងទៅក៏យើងនឹងឯងផ្ដាល់នៅ ការជួយជីវិតឬក៏យើងឲ្យលុយឲ្យកឬឲ្យបាយម្ហូបអាហារអញ្ចឹងឲ្យទៅសัตว์ហ្នឹងទៅសម្រាប់ស៊ីជាអាហារអញ្ចឹងទៅឬមនុស្សសัตว์ហ្នឹងបរិភោគអញ្ចឹងទៅពុះដួងចិត្តរបស់យើងហ្នឹងមានការអណិតអាសូរហ្នឹងជាបឋមជាប្រធានអញ្ចឹងការធ្វើទៀនរបៀបនេះលោកហៅថាករណាទៀនគឺការឲ្យដោយអណិតពោលដោយអណិតអាសូរចំណាយទី2លោកហៅថាសង្កហទៀនឬអនុកហទៀន គឺបានសេចក្តីថាការឲ្យដោយអនុគ្រោះអនុគ្រោះបានសេចក្តីថាដូចជាជនរមជាតិនៅក្នុងប្រទេសយើងមួយឧបមាថាប្រទេសកម្ពុជារបស់យើងដែលយើងជាអ្នកមានទ្រព្យសម្បត្តិល្មមអាចសំរុំអាចជួយចែកបានក៏យើងផ្ដល់នៅលុយកាក់សម្ភារៈទឹកត្រីទឹកស្អុយអង្គអីសពគ្រប់ប្រការជាដើមនឹងយើងផ្ដល់ទៅមនុស្សដែលអត់ទីពឹងមនុស្សដែលគ្មានជំងឺរោគនៅអាស្រ័យឬមនុស្សដែលថាត្រូវភ្លើងឆេះតဲ ឬក៏ត្រូវភ្លើងឆេះចឹងទៅឬក៏ទឹកលិចអីចឹងទៅអត់ទីបង្កចឹងទៅគ្មានផ្ទះសំៃនៅចឹងទៅយើងក៏ជួយដោយការសង្គ្រោះដល់មនុស្សទាំងអស់នោះឲ្យបានហូបចុកទទួលទានដូចយើងដែរអាហ្នឹងក៏ហៅថាទឹកចិត្តដែលយើងជួយហ្នឹងចង់ជួយអនុគ្រោះសង្គ្រោះដល់មនុស្សនិងសัตว์ឬក៏ជួយសង្គ្រោះទៅដល់ប្រទេសដទៃៗដោយថាយើងមានមូលិទ្ធិជួយដល់ អបប្រទេសណាមួយដែលរងគ្រោះរងទុក្ខជំនន់អ៊ីចឹងទៅយើងក៏រៃក្នុងប្រទេសយើងជួយសង្គ្រោះណាដោយដោយមានទ្រព្យសម្បត្តិហ្នឹងតិចច្រើនទៅតាមសមត្ថភាពអាហ្នឹងលោកហៅថាសង្កហតិញ្ញឬអនុកហតិញ្ញការឲ្យដោយអនុគ្រោះទូទៅមិនដែលស្គាល់មុខគ្នាសោះប៉ុន្តែយើងក៏មានបេះដូងទឹកចិត្តមួយចង់សង្គ្រោះដល់មនុស្សទាំងអស់នោះព្រោះថាមនុស្សទាំងអស់នោះចង់បានស្គាល់ដូចជាយើងដែរណាមួយទៀតគឺ ទី3គឺហៅថាបរេការទានឬក៏ហៅថាពុជេទានបរេការទានគឺធ្វើទានតបចំពោះដោយជាមេត្តាបេដាដែលខំចំចំបបាច់ថែរ្សាយើងចឹងទៅយើងក៏មានប្រសបត្តិមានលុយមានកាក់ឲ្យយើងមានការដឹងគុណមេត្តាបេដាហើយក៏យើងធ្វើជូនគាត់វិញណាចំចំបបាច់ថែរ្សាគាត់ដោយភាពស្រឡាញ់ដល់ការដឹងគុណកណានឹងលោកហៅថា អព្ភិកការទានចំណាយពោជេទានគឺការឲ្យដូចការដឹកខើញគុណលោបការមានសីលគុណគឺដូចជាប្រសងអង្សាវេយិជ្ជដើមដូចโดនជីយីជីឬក៏អ្នកបោះអីស័យអីជាដើមដែលលោកបុស្សប្រណបាត់កំចាត់បងទៅរិយៈតោសៈโมហៈដែលលោកមានគុណធម៌សិកដីល្អមិនទៅបิดបៀនសម្រាប់មើងងាយប្រមាថអ្នកដតៃលោកមានបេះដូងប្រកបដោយមេត្តា ហើយមេត្តាបេតានឹងមានសល់ទៀតអានឹងលោកហៅថាជាបដិការរទៀនផងជាពុជាទៀនផងបានលើថាមេត្តាបេតានឹងមានគុណច្រង់ចិញ្ចឹមហើយមេត្តាបេតានឹងមានសល់ទៀតរត់តែចម្រើនទៅហ៎អានឹងគឺថាយើងធ្វើដោយការខើញនៅសក្តីល្អរបស់បុគ្គលនោះប្រៀបឧបមាដូចជាយើងគ្រប់ពីណាប៉ាអ្នកដោយយើងសម្លងទៅលើវ័យសម្លងទៅលើគុណធម៌សក្តីល្អដែលថាយើងគ្រប់ប្រសង់ពុប្រសង់ល្អ ណាក្លែងភាសានឹងប្រនេប័តល្អមានសិលសមាធិបញ្ញាជាប្រសងដែលគូគូគោរពបូជាអញ្ចឹងយើងគោរពប្រសងសំឡឹងឃើញគុណសេចក្តីល្អរបស់ភាសាណាអញ្ចឹងដែលថាបសិនជាប្រសងនោះมันល្អក៏យើងរោទនឹកថ្លែងអង្គមមិនកាតោះយើងឃើញទៅប្រសងល្អដោយមេត្តាបេតាដែលមានគុណធម៌សេចក្តីល្អអញ្ចឹង តាមមេត្តាបេតាល្អគឺយើងដឹកឃើញគុណមេត្តាបេតាណាសេចក្តីល្អហើយបើមេត្តាបេតាហ្នឹងបង្កើតយើងមកចិញ្ចឹមយើងមិនបានចិញ្ចឹមបៃបាច់ផែសាយយើងសំបីតើលើកដៃសម្ពះហ្នឹងក៏គ្មានទឹកចិត្តដែរព្រោះអីព្រោះឃើញសេចក្តីល្អយើងអត់មាននៅនឹងហ្នឹងណាអត់ឃើញសេចក្តីល្អរបស់គាត់អញ្ចឹងបែរយើងគោរពប្រសងព្រោះយើងសម្លឹងទៅរើសេចក្តីល្អរបស់ប្រសងណាយើងនឹងឯងតបគុណមេត្តាបេតាព្រោះយើងដឹងឃើញគុណរបស់មេត្តាបេតាផងដែរ